ប្រាសាទបុរាណល្បីល្បាញបំផុតចំនួន 5 ដែលត្រូវបានគេកសាងឡើងដើម្បីឧទ្ទិសទៅដល់ព្រះពុទ្ធសាសនាតើប្រាសាទទាំងអស់នោះមានឈ្មោះអ្វីខ្លះកសាងឡើងតាំងពីពេលណាហើយបច្ចុប្បន្ននេះស្ថិតនៅក្នុងប្រទេសណាខ្លះសូមអញ្ជើញលោកអ្នកទស្សនាទាំងអស់គ្នាដូចតទៅបូរីមេកុងឡែនមុខផ្ទះស្អាតដាច់គេ Tỷ mũi, Prasad Borobudur. Prasad đo bò ràn mũi ní, thường bàn có sáng lãng để lớp có chú ý nơi bà tiền đô ní xí bà chú bàn. Prasad ní cứ chỉ cần là tư đo bà bà sá sá đo thống, nhưng là bây chân kia bằng phót nơi lớp bị phục lộ. Prasad Borobudur, thường bàn có sáng lãng đòi bà bê chất sạp rạm chân nắng, chân lót sát tàu tìm bầy, nâng sát tàu tìm bốn nơi khí sạc rát, đòi chạc cập hốc sai lên trẻ. Hai bàn bà bà thơ máu ở bà hai chế bì lên đồng. ក៏ប៉ុន្តែប្រាសាទនេះត្រូវបានបោះបង់ចោលនៅសតវត្សរ៍ទី14ដោយបណ្ដឹងពីមូលហេតុប្រាសាទដ៏អស្ចារ្យមួយនេះត្រូវបានចាប់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកពីសំណាក់អង្គការ មានទីតាំងនៅតាមមាត់ទន្លេអាយុវឌីនៃប្រទេសភូមាបាកានជាកន្លែងមួយដែលប្រមូលផ្ដុំទៅដោយប្រាសាទនិងវត្តតូចៗសម្រាប់ឧទ្ទិសដល់ព្រះពុទ្ធសាសនានិងសំណង់បែកបាក់មានច្រើនជាងគេនៅក្នុងពិភពលោកតំបន់នេះធ្លាប់ជារាជធានីរបស់ស្ដេចមីយ៉ាន់ម៉ា 3 ក្រោយមកក៏ត្រូវបានធ្លាក់ចូលក្នុងកណ្ដាប់ដៃរបស់ប្រទេសមង្គោលហើយក្រោយមកក៏ត្រូវបានធ្លាក់ដំដាបបន្តិចម្ដងៗទី 3 ប្រាសាទមហាបូឌីមហាបូឌីមានន័យជាប្រាសាទនិព្វាន មហាបូឌីគឺជាកន្លែងឧទ្ទិសដល់ព្រះពុទ្ធសាសនានៅក្នុងខេត្តបុរកយ៉ាងនៃប្រទេសឥណ្ឌាប្រាសាទនេះមានដើមពោធិ៍ធម៌មួយដែលប្រពុតត្រង់ត្រានឹងហើយជាកន្លែងដែលមានមនុស្សគ្រប់បុជាច្រើនជាងគេបំផុតនៅក្នុងព្រះពុទ្ធសាសនាប្រាសាទនេះមានកម្ពស់ 50.5ម៉ែត្រហើយផ្ទៃដីនៃតំបន់របស់ប្រាសាទនេះមានចំនួន5ហិកតាប្រាសាទនេះក៏ត្រូវបានគេចាត់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO ផងដែរ ប្រាសាទបូដនានប្រាសាទនេះស្ថិតនៅក្នុងប្រទេសនេប៉ាល់ប្រាសាតដែលបានកសាងឡើងនៅក្នុងខេត្តកាត់ម៉ាន់ឌូនៃប្រទេសនេប៉ាល់មួយនេះជាកន្លែងប្រជុំជនរបស់អ្នកកាន់ព្រះពុទ្ធសាសនានៅក្នុងប្រទេសនេប៉ាល់ប្រាសាតនេះមានភាពល្បីល្បាញបំផុតដោយសារមានចម្លាក់ព្រះនេត្រព្រះពុទ្ធនៅទីទាំងបួនរបស់ប្រាសាទប្រាសាតនេះត្រូវបានកសាងឡើងតាំងពីសតវត្សរ៍ទី14នៃគ្រិស្តសករាជ ប្រាសាទនេះមានទីតាំងជាក់លាក់ចម្ងាយ11គីឡូម៉ែត្រទី 5ប្រាសាទតូដាជីក្រាន់តលឺឈ្មោះប្រាសាតលោកអ្នកប្រាជ្ញាទេត្រូវទៅហើយថាប្រាសាទនេះមានទីតាំងនៅប្រទេសណាគឺប្រទេសជប៉ុនប្រាសាតតូដាជីស្ថិតនៅក្នុងខេត្តណារ៉ាប្រទេសជប៉ុន ជាកន្លែងប្រវត្តិសាស្ត្រនិងល្បីល្បាញសម្រាប់ឧទ្ទិសដល់ព្រះពុទ្ធសាសនាប្រាសាទនេះមានភាពល្បីល្បាញខ្លាំងដោយសារតែជាប្រាសាទដែលធ្វើឡើងពីឈើដែលធំជាងគេបំផុតនៅលើពិភពលោកប្រាសាទអស្ចារ្យនេះត្រូវបានកសាងឡើងតាំងពីឆ្នាំ 728នៃគ្រិស្តសករាជដោយព្រះចៅអតិរិទ្ធសូមូតាមកាប់ទៅប្រាសាទនេះត្រូវបានកសាងហើយតាំងពីឆ្នាំ 738នៃគ្រិស្តសករាជ ក៏ប៉ុន្តែគឺរហូតដល់ឆ្នាំ 752នៃគ្រិស្តសករាជទើបព្រះចៅអតិរិទ្ធសូមូបានអនុញ្ញាតឲ្យមានការចូលគោរពបូជា
nâng tiêu sản á chỉ sau thời nạn. Bộ rây Mekong Land, bản áp vọt của rộng thông tỷ bầy, Mekong City, đại mê mọc tiêu bài ở rộp chùm nguồn pram rộp hợp tiêu. Cứ Villa King, Villa Queen, Villa Plua, Villa Concat, nâng tiêu chi của cảm. Bóng trâm 4 rơi đô la không mùi khá, bình chốt đồng lây rộ hốt đó đọc phí phía rồi. Bóng rộng lúa ất cất ca bạ rộ hốt đó một phây buôn khá. Xong tiêu tô một càng lệch xôn học muối, pram 4 hai sập rám, pram 4 ca sập rám buôn, đám bây xa xua bò là mê lùm ất. Bộ rây Mekong Land, nâng chục chỉ nơi tin đi.